ខោស្លៀកខែមកផ្ទះខ្ញុំគឺជារបស់ខ្ញុំពុំមែនជារបស់រដ្ឋនោះទេសូមបងប្អូនកុំយល់ច្រឡំ Welcome to Mr. Thea and Mr. Jiao Jiao on the mix on the mix. Mr. Thea, on the mix.